បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីដែលថ្ងៃនេះយើងសិក្សាទៅលើ chapter 6 The weather unit 2 the rainy season អញ្ចឹងយើងសិក្សាទៅលើមេរៀនចំពុកទី6អាកាសធាតុដែលយើងសិក្សាទៅលើមេរៀនទី2រដូវភ្លៀងអញ្ចឹងយើងចូលទៅដល់ vocabulary យើងចំណុច A vocabulary vocabulary យើងប្រែថាពាក្យគន្លឹះឬក៏ពាក្យកសាប់ណាមួយដែលយើងត្រូវយល់ដឹង Look at the picture ក្រឡេកមើលរូបភាព Listen and repeat ស្ដាប់និងថាតាមអញ្ចឹងនេះគឺជា vocabulary របស់យើងដែលពាក្យគន្លឹះនៅក្នុងសៀវភៅរបស់យើងតាំងពីមេរៀនទី1រហូតដល់ចប់និយាយទៅមួយវីដេអូគឺចប់មួយមេរៀន Rain Rain នេះយើងប្រែថាភ្លៀង Drizzle The drizzleយើងប្រែថាភ្លៀងស្រិចស្រិចឬក៏រលឹម Lightning Lightning យើងប្រែថាផ្លេកបន្ទោល Lightning យើងប្រែថាផ្លេកបន្ទោល Rainbow Rainbow យើងប្រែថាអិនធនូអិនធនូដែលយើងតែងតែឃើញហ្នឹង Rainbow អិនធនូ Raincoat Raincoat យើងប្រែថាអាវភ្លៀង ThunderThunder យើងប្រែថាផ្គរលាន់ Wear យើងប្រែថាសលៀកពាក់ Quickly រហ័សឬក៏លឿន Wash Wash យើងប្រែថាលាងឬក៏បោកគក់ខោអាវហ្នឹង Heavy Heavy យើងប្រែថាធ្ងន់ឬក៏ខ្លាំងភ្លៀងយើងនិយាយទៅខ្លាំងវិញណា Heavy ធ្ងន់ Grow យើងថាដាំដុះឬក៏លូតលាស់ travel គឺការធ្វើដំណើរអញ្ចឹងយើងអានម្ដងទៀត rain យើងប្រែថាមេឃភ្លៀងដល់ភ្លៀង drizzle ណាភ្លៀងស្រិចស្រិចឬក៏រលឹម lightning ផ្លេកបន្ទោផ្លេកបន្ទោ rainbow in the new raincoat ឲ្យភ្លៀង thunder គោលាន់ wear sleepyquickly លឿនរហ័ស was លៀងបោកគក់ heavy ធ្ងន់ grow ដាំដុះឬក៏លូតលាស់ travel ប្រែថាធ្វើដំណើរអញ្ចឹងយើងបន្តទៅមេរៀនយើងបន្តទៀតចំណុច B គឺពាក្យប៉ុនទៅនឹងការ spelling ដែល B នេះ spell is word in the box with your partner មកដល់ប្រកបពាក្យនីមួយនីមួយជាមួយនឹងដៃគូរបស់អ្នកspelling យើងប្រែថាប្រកបអញ្ចឹងបើយើងចង់ឲ្យអ្នកណា spell នៅពាក្យអ្វីមួយយើងគ្រាន់តែនិយាយថា please spell the word rain សូមប្រកបពាក្យ rain is spelled R-A-I-N reading អញ្ចឹងយើងចូលទៅដល់ចំណុច E ការ reading របស់យើងតែម្ដង number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងនេះគឺជាអត្ថបទរបស់យើងIt is raining this morning. Navi is wearing her raincoat to school. While she is walking to school, the rain is heavy with thunder and lightning. She is staying at a friend's house until the rain stops. Then she will quickly walk to school.
បាទអញ្ចឹងយើងបកប្រែទាំងអស់គ្នាយើងអានមួយមួយហើយយើងបកប្រែទាំងអស់គ្នា It is raining this morning យើងប្រែថាវាគឺកំពុងភ្លៀងនៅព្រឹកនេះ It is raining this morning ដល់វាកំពុងភ្លៀងនៅព្រឹកនេះ Navi is wearing her raincoat to schoolនៅវិគឺកំពុងពាក់អាវភ្លៀងរបស់នាងដើម្បីទៅសាលារៀន While she is walking to school the rain is heavy with thunder and lightning ខណៈពេលនាងកំពុងទៅសាលារៀនភ្លៀងគឺខ្លាំងមិនថាធ្ងន់មិនថាភ្លៀងកំពុងភ្លៀងខ្លាំងជាមួយនឹងផ្គររន្ទះផងដែរShe is staying as her friend host until the rain stop. នាងកំពុងនាងកំពុងស្នាក់នៅជាមួយនឹងមិត្តភក្តិរបស់នាងនៅផ្ទះមិនថានាងកំពុងតែស្នាក់នៅទៀះជាមួយនឹងមិត្តភក្តិរបស់នាងរហូតដល់ភ្លៀងឈប់បន្ទាប់មកនាងធ្វើដំណើរយ៉ាងលឿនទៅសាលារៀនអញ្ចឹងបន្ទាប់មកគាត់បានធ្វើដំណើរទៅសាលារៀនក្រោយពេលឈប់ភ្លៀងនាងក៏បានធ្វើដំណើរទៅសាលារៀន It is raining this morning. Navi is wearing her raincoat to school. WhileShe is walking to school. The rain is heavy with thunder and lightning. She is staying at her friend's house until the rain stops. Then she will quickly walk to school. Okay, យើងបន្តទៅមេរៀនរបស់យើងបន្តទៀតគឺ conversation C.C យើងសិក្សាទៅលើ conversation របស់យើងប្រែថាការសន្ទនា conversation យើងប្រែថាការសន្ទនា listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងនេះគឺជាសន្ទនារបស់យើងហើយ Navi where are you going សួស្ដី Navi តើអ្នកកំពុងទៅណា Hi San I'm going to the farm សួស្ដី San ខ្ញុំកំពុងតែទៅកសិដ្ឋានwho is working there? នរណាកំពុងធ្វើការនៅទីនោះ? My father is planting vegetable. ឪពុករបស់ខ្ញុំកំពុងតែដាំបន្លែ. What season does he like planting vegetable? តើរដូវនេះគាត់ចូលចិត្តដាំបន្លែឬ? He likes planting vegetable as The early rainy season គាត់ចូលចិត្តដាំបន្លែដោយសារតែវាជារដូវភ្លៀងវាងាយស្រួលនៅរដូវភ្លៀង What happened in the rainy season? តើនឹងមានអ្វីកើតឡើងនៅរដូវវស្សា The rainy season make the vegetable growដារដូវវស្សាវាជួយឲ្យបន្លែលូតលាស់បានល្អ
បាទសម្រាប់សន្ទនារបស់យើងក៏ខ្លីមួយនេះត្រូវបានបញ្ចប់ទៅត្រឹមនេះបើសិនយើងមានចំណងនៅកន្លែងណាមួយនោះឬក៏ចង់ឲ្យបន្ថែមនៅចំណុចណាមួយសូមខមមិននៅក្នុងក្រោមវីដេអូនេះបាទយើងបន្តទៅមុខទៀត D language focus language focus language យើងប្រែថាភាសា focus យើងប្រែថាការផ្ដោតយើងភាសាផ្ដោត S I N G to the verb in the book to complete the sentences យើងបន្ថែម ing ទៅលើកិរិយាសព្ទនៅក្នុងសៀវភៅដែលបានបំពេញពីប្រយោគโอเคសុំទោសសាលពងបន្តិចអញ្ចឹងយើងចូលទៅមេរៀនរបស់យើងជាបន្តទៀតយើងមិនន័យថាយើងបន្ថែម ing ទៅលើកិរិយាសព្ទនៅក្នុងសៀវភៅបំពេញទៅលើប្រយោគ stay go read plan travel three song អញ្ចឹងយើងចូលទៅបំពេញរបស់យើងតែម្ដងអញ្ចឹង number 1 the sky isDrilling. The sky is drilling. Drilling. The term make. Cứ miên có. Ai kế. Make cứ ai kế. Bỏ trái luôn này nữa. Make cầm bông tại ai kế. Nó. Mà bỏ trái tích nữaI get drizzling. ឡើយយើងកាត់មើលអានឹងគេថាភាសាគេផ្ដោតអញ្ចឹងយើងផ្ដោតទៅថាមេឃគឺកំពុងភ្លៀង The sky is drizzling. The មេឃគឺកំពុងភ្លៀង Okay, អញ្ចឹង number 2 My parents are planting dinnerអីគេ my spirit now planting dinner បានថាគ្រូសារបស់ខ្ញុំគឺកំពុងញ៉ាំអាហារពេលល្ងាចតែគ្រូសារបស់យើងកំពុងតែញ៉ាំអាហារពេលល្ងាច Wow I'm sorry អញ្ចឹងនៅក្នុងរបស់យើងនេះខ្ញុំអត់បានកែអស់យើងសុំទោសបងប្អូននៅចំណុចនេះដែរអញ្ចឹងយើងកែនៅចំណុច my parents are planting vegetable stable មកថាគ្រូសាររបស់ខ្ញុំគឺកំពុងដាំបន្លែអញ្ចឹងមិនកំពុងតែដាំមហាប្រទេសអញ្ចឹងចំណុចនេះយើងខុសណាយើងដាក់ vegetable stable ដោយសិភៅរបស់យើងវិញដោយសារខ្ញុំអត់បានកែអស់យើងសុំទោសផងហើយពេលវេលាខ្លីថា
វល់មុខវល់ក្រោយអញ្ចឹងយើងណាយ៉ាប់បន្តិចអត់បានមើលអត់ល្អនអញ្ចឹងរាល់កំហុសឆ្គងនេះក៏សូមអភ័យទោសផងចុះ number 3យើងសិក្សាទៅលើ number 3 m m នឹងយ៉ាងនៅក្នុងចន្លោះនេះយើងអត់មានទេមាន go m going to Siem Reap proving ខ្ញុំកំពុងទៅខេត្ត Siem Reap number 4 they are ហើយបន្តមកយើងមាន in the office អញ្ចឹងថា they are walking in the office បាទឥឡូវមិនអញ្ចឹងពួកគេកំពុងតែធ្វើការនៅក្នុងការិយាល័យ office សម្រាប់ថាការិយាល័យ number 5 we are staying at home we are staying at home មកថាយើងគឺកំពុងស្នាក់នៅផ្ទះអញ្ចឹង stay នៅកន្លែងនេះយើងទៅ term ing ពោះវាជាពពួកនៃកិរិយាសព្ទ drizzling មានកិរិយាសព្ទដែរ splinting វាជាកិរិយាសព្ទ go វាជាពពួកនៃកិរិយាសព្ទ work ជាពពួកនៃកិរិយាសព្ទ stay ក៏ជាពពួកកិរិយាសព្ទដែរជាពពួក verb អញ្ចឹងយើងត្រូវបន្ថែមនៅ ing អញ្ចឹងសម្រាប់សំណួរចម្លើយរបស់យើងមិនមានអ្វីជាធំដុំទេបាទអញ្ចឹងយើងបន្តទៅមុខទៀតអញ្ចឹងសម្រាប់ speaking មានថាការនិយាយ look at the picture and say the activities by adding ing to the verb ក្រឡេកមើលរូបភាពហើយនិយាយអំពីសកម្មភាពបន្ថែម ing ទៅលើកិរិយាសព្ទមក G writingWrite for sentences about the activities you are seeing or doing in your notebook. សរសេរបួនប្រយោគអំពីសកម្មភាពដែលអ្នកបានឃើញឬក៏ធ្វើវានៅក្នុងសៀវភៅរបស់អ្នកអញ្ចឹងរាល់កំហុសឆ្គងក៏សូមខន្តីពីសំណាក់បងប្អូនសិក្សានុសិស្សឬក៏លោកគ្រូអ្នកគ្រូទាំងអស់ចំពោះវីដេអូនេះផងដែរបាទដោយសារវាមានការអានច្រើនបើស្អាតជាប់រវល់ពេកខ្លះក៏មានអ្នកគាត់មកហៅអញ្ចឹងទៅអញ្ចឹងអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់នឹងធ្វើទេប៉ុន្តែនេះហេតុជាទឹកចិត្តមួយដើម្បីជួយជជែកចម្លែកឬចំណេះដឹងគ្នាទៅវិញទៅមកក៏ព្យាយាមធ្វើនៅវីដេអូនេះទោះបីជាអខានយ៉ាងណាក៏ដោយតែខ្ញុំនៅតែមានការព្យាយាមទៅមុខជាបន្តបន្ទាប់អូខេនឹងក៏សូមអរគុណនិងសូមគោរពលា